ជូមែលវ៉ៃតនីងគ្រីមគឺជាប្រភេទគ្រីមលាបឲ្យស្បែកសភ្លាមៗត្រឹមតែរយៈពេល5នាទីសំបីតែកន្លែងពិបាកដូចជាប្រអប់ដៃកែងដៃឃ្លៀកក្បាលជង្គង់ក៏អាចសបានដែរជាការពិតណាស់ស្ត្រីគ្រប់រូបតែងតែប្រាថ្នាចង់បានស្បែកសស្អាតម៉ត់រលោង ជប់រួយបារំទៀតទៅគ្រាន់តែលាបជូមែលវ៉ៃតនីងគ្រីមនៅលើស្បែកហើយម៉ាស្សាឲ្យគ្រីមជ្រាបចូលក្នុងស្បែករយៈពេល3ទៅ5នាទីអ្នកនឹងទទួលបានស្បែកសស្អាតដោយបំណងប្រាថ្នាលោកអ្នកអាចឃើញនៅប្រសិទ្ធភាពជាក់ស្ដែងជាមួយនឹងការសាកល្បងនៅលើដៃរបស់ខ្ញុំដោយផ្ទាល់វាពិតជាមានភាពខុសប្លែកពីគ្នាខ្លាំងមែនទែនអស្ចារ្យណាស់ចង់បានស្បែកសស្អាតសូមប្រញាប់ទូរស័ព្ទកុំម៉ង់ទិញឥឡូវនេះព្រមទៅជូមែលវ៉ៃ
itimallcambodia.com បានផងដែរ itimall យល់ចិត្តលោកអ្នកជាងគេ